បានដឹងស្អែកដែរទេគឺញោមថាមានព្រះអង្គផុស Facebook ថាមកអញ្ចឹងក៏បានដឹងឮឲ្យប្រសំនៅក្នុងវត្តនេះ5អង្គបាទក៏អឺនៅវត្តមានជាក់ស្ដែង4អង្គមួយអង្គទៅកោះកុងបែបមកល្ងាចអញ្ចឹងមកស្អែកទៅទេញាតិញោមយកទៅនៅវត្តហើយ អីតែប៉ុណ្ណឹងឯងម្ដងក៏អាត្មាមានអីក៏សូមថាត្រេកអរតាមនៅដំណើរជើញមករបស់ញោមដែលពំនាំនៅទេយទានគ្រឿងពុទ្ធគង់ចំពោះព្រះសម្រាប់ព្រះសង្ឃនៅការគង់ចាំភាសានៅក្នុងរដូវវស្សានេះប្រានពរសូមប៉ុណ្ណឹងសោះសុខបាយញោម សាធុសាធុថ្ងៃនេះពិសេសណាអឺអ្នកគ្រូពោតវនីមានទេយទានហើយគាត់ថែមទាំងមានការមួយយកមកទុកតាំងនៅវត្តថ្វាយព្រះទាំងសមាទិយាមិ អតលាទានាវេ